ជាទូទៅផ្លែអំពិលត្រូវបានគេយកធ្វើជាម្ហូបអាហារប្រចាំថ្ងៃធ្វើជាម្ជូរនិងធ្វើជាអាហារសម្រន់ផ្សេងៗជាដើមដោយឡែកនៅពេលនេះអ្វីដែលប្លែកនោះគឺថាគេអាចយកអំពិលទុំធ្វើជាភេសជ្ជៈដ៏មានរសជាតិឆ្ងាញ់ថែមទាំងទទួលបានអត្ថប្រយោជន៍ចំពោះសុខភាពរាងកាយដ៏ច្រើនលើសលប់វិធីអនុវត្តជាដំបូងអ្នកត្រូវយកអំពិលទុំផ្សំល្មមលាងទឹកឲ្យបានស្អាតរួចយកគ្រាប់ចេញបន្ទាប់មកយកទឹកពីកែវដាំឲ្យពុះរួចចាក់អំពិលទុំចូលហើយដាំរហូតទឹកឡើងពណ៌ត្នោតនិងមើលទៅសាច់អំពិលទុំនោះឆ្អិនរយៈពេល5ទៅ10នាទីនៅពេលវាឆ្អិនហើយអ្នកត្រូវយកវាទៅក្រឡុកឲ្យម៉ត់រួចទុកឲ្យត្រជាក់បន្ទាប់មកអ្នកអាចបន្ថែមទឹកខ្មុំឬស្ករតាមចំណូលចិត្តរបស់អ្នកជាចុងក្រោយអ្នកអាចដាក់ទឹកកកចូលសម្រាប់ទទួលទានទឹកអំពិលទុំនេះមានអត្ថប្រយោជន៍ជាច្រើនដូចជា 1. ជួយបង្កើនការរំលាយអាហារទឹកអំពិលទុំមានគុណសម្បត្តិជួយសម្រួលដល់ការរំលាយអាហារព្យាបាលជំងឺហើមពោះនិងទល់លាមកអ្នកអាចទទួលទានទឹកអំពិលទុំមួយកែវនៅពេលព្រឹកដើម្បីធ្វើឲ្យពោះវៀនមានចលនាធម្មតាវិញក៏ដូចជាជួយព្យាបាលជំងឺអាការៈទាំងនេះ 2. ជួយដល់សុខភាពបេះដូងទឹកអំពិលទុំអាចការពារអុកស៊ីតកម្មនៃកូឡេស្តេរ៉ុលដល់រក្សាជញ្ជាំងនៃសរសៃឈាមបេះដូងដែលបង្កឲ្យមានបញ្ហាដល់បេះដូង 3. ការពារពីជំងឺទឹកនោមផ្អែមមិនត្រឹមតែអាចជួយឲ្យបេះដូងមានសុខភាពល្អប៉ុណ្ណោះទេទឹកអំពិលថែមទាំងអាចគ្រប់គ្រងកម្រិតជាតិស្ករក្នុងឈាមដូចជាកាត់បន្ថយហានិភ័យនៃជំងឺទឹកនោមផ្អែម 4. ថែរក្សាសុខភាពស្បែកអ្វីដែលគួរចាប់អារម្មណ៍ទៀតនោះទឹកអំពិលទុំអាចជួយការពារអាការៈរលាកស្បែកជំងឺកន្ទួលរោនៅលើស្បែកថែមទៀតផងទាំងនេះក៏ព្រោះតែទឹកអំពិលទុំមានផ្ទុកនៅវីតាមីន B និងវីតាមីន C ដែលជាអ្នកទទួលខុសត្រូវក្នុងការទាញយកកោសិកាស្បែកដែលងាប់ចេញធ្វើឲ្យស្បែកមានសុខភាពល្អ 5. ជួយសម្រកទម្ងន់វាជារឿងដ៏ល្អមួយសម្រាប់អ្នកចង់សម្រកទម្ងន់ព្រោះការទទួលទានទឹកអំពិលទុំជារៀងរាល់ថ្ងៃអាចជួយធ្វើឲ្យអ្នកសម្រកទម្ងន់បានក៏ព្រោះតែទឹកអំពិលមានផ្ទុកនៅអាស៊ីតម្យ៉ាងដែលអាចជួយកាត់បន្ថយចំណង់អាហាររបស់អ្នកទាញយកកម្មវិធីខ្មែរលោតឥឡូវនេះដើម្បីទទួលបានព័ត៌មានថ្មីៗនិងឆាប់រហ័ស